ខ្ញុំបកណ្ណធម្មភាពសូមនមស្ការចំពោះបកណ្ណគុណចាស់គ្រប់ព្រះអង្គទីគ្រប់ស្ការៈនិងសូមចម្រើនពរញាតិញោមជនរំជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីព្រះមានសម្រាប់រាត្រីនេះខ្ញុំបកណ្ណធម្មភាពសូមធ្វើសេចក្តីរាយការណ៍មិនផ្លូវការដែលនិយាយចំណុចត្រុសក្រោយពីការបានចូលរួមស្ដាប់សវនកម្មដែលរៀបចំឡើងដោយអនុគណៈកម្មការសភាសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការអាស៊ីប៉ាស៊ីហ្វិកក្នុងនោះក៏បានស៊ូដេញដោលអំពីបញ្ហាស្ថានភាពនយោបាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលមានវាគ្មិនចូលរួមប្រមាណ3នាក់គឺមានមកពីខាង World Heritage Foundation ហើយមាន World Heritage Foundation មកខាងHeritage Foundation ដែលជាអង្គការធ្វើកិច្ចការខាងនយោបាយកិច្ចការគោលនយោបាយចំណានពូមានអ្នកស្រី Inos ចូលរួមហើយមកពីខាងគណៈបកសង្គ្រោះជាតិគឺអ្នកតំណាងកិច្ចការសាធារណៈអនុប្រធានកញ្ញាគឹមមនោវិជាចូលរួមឆ្លើយនឹងចម្លើយស៊ូដេញដោលរបស់អនុគណៈកម្មការរដ្ឋសភាសហរដ្ឋអាមេរិកចំណានពូហើយវាគមិនទី3ដែលបានចូលរួមក្នុងកម្មវិធីនោះដែរគឺលោក Wallet ប្រធាននាយកប្រតិបត្តិអង្គការ NDI Democratic National Institute ចំណានពូហ្នឹងបានចូលរួមឆ្លើយចម្លើយជាមួយនឹងឆ្លើយទៅជាមួយនឹងសំណួរដែលសភាសហរដ្ឋអាមេរិកបានស៊ូអំពីបញ្ហានយោបាយខ្មែរក៏ប៉ុន្តែអ្វីដែលអាត្មាបានយកចិត្តទុកដាក់អង្កេតស្ដាប់នឹងគឺសំណួរដែលសំខាន់ជាងគេក្នុងកម្មវិធីស៊ូដេញដោលនឹងគឺស៊ូពីរឿងតើសង្គ្រោះជាតិមានផែនការអ្វីបន្ទាប់ហើយជាទូទៅយើងមើលឃើញថាគណៈបកសង្គ្រោះជាតិនៅមិនទាន់ឃើញមានចម្លើយណាដែលឆ្លើយទៅនឹងសំណួរដែលគេស៊ូនេះទាន់ផ្លូវការច្បាស់លាស់នៅឡើយទេមិនទាន់ឃើញមានទេចន្ទនពូដូច្នេះញាតិញោមជនរួមជាតិខ្មែរអ្នកមានសមត្ថភាពចំណេះចេះដឹងអាចជួយផ្ដល់ជាអនុសាសន៍ផ្ដល់ជាគំនិតផ្ដល់ជាគោលនយោបាយគូតែជួយផ្ដល់អុយទៅថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិហើយហើយបើសិនជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគិតអត់មានជំហានដើរទៅមុខទេគិតអត់មានផែនការយុទ្ធសាស្ត្រទេអានឹងយើងសួរគាត់ថាតើគាត់ចង់បន្តដឹកនាំបកតទៅមុខទៀតឬក៏រងចាំឲ្យមានដំណោះស្រាយនយោបាយចរចាគ្នាអានឹងជាសំណួរដែលខាងរដ្ឋសភាសហរដ្ឋអាមេរិកគេស៊ូរឿងអស់នេះដល់ពេលគេស៊ូរឿងអស់នេះហើយយើងអស់គ្នាគូតែចាប់ផ្ដើមផ្ដល់ជាគំនិតយោបល់កុំឲ្យស្ដាយក្រោយកុំឲ្យចោតប្រកាន់ដូច្នេះហើយយើងមានលទ្ធភាពមានចំណេះចេះដឹងគូតែជួយគណៈបកសង្គ្រោះជាតិនេះទៅជួយជាអនុសាសន៍ជួយជាគំនិតយោបល់អីផ្សេងផ្សេងនេះសនុនេះអាត្មាគិតទុកក្នុងចិត្តមួយយប់ហើយភ្នាក់ឡើងក៏គិតភ្នាក់ឡើងក៏នឹកឃើញថាតើសង្គ្រោះជាតិគូធ្វើស្អីបន្ទាប់ទៀតហើយតើគូហៅពួកគាត់ថាជាសង្គ្រោះជាតិទេបើគេរំលាយបាក់ហើយអាត្មានៅតែមានចម្លើយឆ្លើយដដែលថាបាក់សង្គ្រោះជាតិហ្នឹងអត់រំលាយទេបើសិនគេរំលាយក៏នៅអតីតគណៈបាក់សង្គ្រោះជាតិដែរដូច្នេះយើងគូជួយរិះរោមធ្យោបាយជួយគ្នាទៅចំណានពូកុំអុយរុញដាក់គ្នាទៅវិញទៅមកឬក៏បាច់ទឹកដាក់គ្នាវាបានត្រឹមមកទៅទឹកនឹងចូលភ្នែកប៉ុណ្ណឹងអញ្ចឹងហើយសំណួរសហរដ្ឋអាមេរិកស៊ូថា what CNP going to do next ណាវាស្អីដែលនឹងធ្វើបន្ទាប់ទៀតយើងអត់ទាន់មានចម្លើយច្បាស់ការផ្លូវការ
ជាក់លាក់ណាមួយឆ្លើយអោយសហរដ្ឋអាមេរិកនៅសំណួរនេះទេចឹងហើយសំណួរនេះអាត្មាគិតថាគណៈបកថ្នាក់ដឹកនាំប្រកាសជាគេមានលទ្ធភាពគិតខ្លះហើយក៏ប៉ុន្តែអ្នកមានចំណេះចេះដឹងអ្នកប្រាជ្ញបញ្ញវន្តខ្មែរក៏មិនគូបណ្ឌិតបណ្ដោយអោយគណៈបកសង្គ្រោះជាតិគ្នាលំបាកក្នុងការទប់ទល់ជាមួយនឹងស្ថានភាពយុបាយផងលំបាកក្នុងការគិតរិះរោមធ្យោបាយហើយជាផែនការយុទ្ធសាស្ត្រដើម្បីធ្វើការបន្តទៅមុខដែរគូតែយើងនឹងជួយជ្រោមជ្រែងគ្នាអាត្មាបានជួយសំរុំលមុំដែរហើយនៅលើញាតញោមមួយចំនួនទៀតចំណេះចេះដឹងមានហើយប៉ុន្តែបានជួយគណៈបកសូមមេត្តាបន្តរੂរនជួយគ្នាមកជាពេលវេលាដល់ហើយចន្ទរពោហើយសំណួរដែលសហរដ្ឋអាមេរិកសួរបន្តទៀតនឹងគឺថាតើអាចរੋឈ្មោះអ្នកដែលធ្វើឲ្យមានបញ្ហាដល់ដំណើរការប្រជាធិបតេយ្យនៅក្នុងស្រុកខ្មែរនឹងអយសហរដ្ឋអាមេរិកបានដែរឬទេត្រង់ចំណុចនេះហើយបានអាត្មាលើកប្រធានបទថាយើងអាចធ្វើបានដើម្បីជាតិយើងហើយក្រោយពីពលរដ្ឋខ្មែររួមដៃគ្នាស្ដេចទាស្រេចសុំការអនុគ្រោះស្ដេចទាស្រេចសុំការអនុគ្រោះនឹងគឺអាត្មាចង់ចម្រើនពរថានៅក្នុងស្រុកខ្មែរមានត្រកូលស្ដេចនឹងស្ដេចសស្ដេចហស្ដេចទាដែលពូអាត្មាថាស្ដេចសស្ដេចហនឹងគឺស្ដេចហនឹងស្ដេចហេងសំរិនស្ដេចហ៊ុនសែនអញ្ចឹងទៅស្ដេចសនឹងគឺស្ដេចសុអានស្ដេចសខេងអញ្ចឹងទៅស្ដេចទានឹងគឺស្ដេចទាស្ដេចទាដែលយំកាប់កាប់ហ្នឹងឯងចន្ទរពូយំកាប់ពពូមឺតវែងហើយចង់វៃចឹកគីឲ្យបាក់ថ្មិញទីហ្នឹងគេហៅស្ដេចទាចន្ទរពូស្រុកយើងនេះវាអកុសលត្រង់ថាមានតែតកូលប្រមាណហ្នឹងឡើងធ្វើស្ដេចហើយវាជាអកុសលទៀតស្ដេចមែនទេនឹងវាលេងទៅជាស្ដេចអស់ទៅពូនក្នុងប្រអប់អញ្ចឹងទៅហើយបើយើងមើលពីទូនេតិពីការងារដែលអាចធ្វើបានមកគឺថាពលរដ្ឋខ្មែរធ្វើបានច្រើនជាងស្ដេចផែនដីពលរដ្ឋខ្មែរធ្វើបានច្រើនជាងស្ដេចផែនដីនៅត្រង់ថាគេរង្គិលព្រំដែនពលរដ្ឋខ្មែរមើលឃើញហើយស្រែកក្រោកឈរគេចាប់ដាក់គុកក្តោយក៏កើតនៅតែបន្តគេបំផ្លាញព្រីក៏ពលរដ្ឋខ្មែរស្រែកនឹកឃើញបានមើលឃើញទៀមទាតវ៉ាណាគេលួចខ្សាច់លក់គេរឹបអូសយកផ្ទះសម្បែងក៏ពលរដ្ឋខ្មែរឃើញទិនឃើញនឹងភ្នែកស្រែកយំស្រែកតវ៉ាក្រោកឈរប៉ុន្តែទូនីតិរបស់ព្រះមហាក្សត្រដែលធំជាងពលរដ្ឋខ្មែរគេរង្គិលព្រំដែនក៏ព្រះអង្គមើលមិនឃើញគេបណ្ដេញផ្ទះសម្បែងពលរដ្ឋក៏ព្រះអង្គមើលមិនឃើញគេលួចដីខ្សាច់ក៏ព្រះអង្គមើលមិនឃើញគេលក់អាគាររត់ក៏ព្រះអង្គមើលមិនឃើញគេបំផ្លាញព្រីក៏ព្រះអង្គមើលមិនឃើញដូច្នេះបើយើងប្រៀបធៀបមើលពីព្រះរាជាទូនីតិនិងកតាបកិញទូនីតិខ្ពស់ផុតលេជាស្ដេចផែនដីគ្រប់គ្រងប្រទេសជាតិសោយរាជប្រើប្រាស់ប្រាក់ដែលពលរដ្ឋបង់វិភាកទានបង់ពន្ធអុយហើយយកទៅថ្វាយស្ដេចដើម្បីឲ្យការពារពលរដ្ឋប៉ុន្តែឥឡូវយើងកេតមើលទាំង5ដែលថ្មរៀបមិញព្រះមហាក្សត្រលោកបានចុះធ្វើព្រះរាជអន្តរាគមន៍ហើយនៅអត់ទាំងអស់ណាដល់ពេលគូលការប្រជាធិបតេយ្យជំហរប្រជាធិបតេយ្យគេរំលាយគណៈបកសង្គ្រោះជាតិមួយចលគេបង្កើតច្បាប់បំផ្លាញពលរដ្ឋខ្មែរស្រែកតវ៉ាថាច្បាប់នឹងមិនត្រូវទេបំផ្លាញប្រជាធិបតេយ្យហើយសម្លាប់ចន្ទៈយើងហើយពលរដ្ឋខ្មែរមិនគាំទ្រមិនយល់ព្រមនឹងការបង្កើតច្បាប់នេះបែរជាស្ដេចឡាយពហុដូច្នេះមានន័យថាម៉េចមានន័យថារឿងហើយពលរដ្ឋខ្មែរដើរទូនេតិសកម្មខ្លាំងមានប្រយោជន៍ជាងព្រះបរមរាជវាំងទេអានឹងយើងយកមកថ្លឹងមើលក៏ប៉ុន្តែស្រុកខ្មែរមានទន្លាប់មួយគឺគេធ្វើច្បាប់ការពារអ្នកមានអំណាចការពារទាំងស្ដេចទៀតណាប៉ះម្បានទេអំណាចប្រជេស្ដាអ្នកណាហ៊ានប៉ះអំណាចប្រជេស្ដាចាប់ដាក់គុកវាអកុសលឯងមិនបានជួយជាតិហើយចាប់គ្នាដាក់គុកទៀតឯងមិនបានមើលឃើញគេកិលព្រំដែនហើយចាប់គ្នាអ្នកនិយាយដាក់គុកទៀតវាអកុសលត្រង់កលែងហ្នឹងក៏ប៉ុន្តែឥឡូវចំណុចមួយដែលយើងគិតហើយចុះទុកមិនលើរឿងស្ដេចយ៉ាងណាពលរដ្ឋយ៉ាងណាយើងទុកមិនលើយើងគិតការងាររបស់យើង
ប្រធានបទអាត្មាថាពលរដ្ឋខ្មែរអាចធ្វើបានយើងអាចធ្វើបានដើម្បីជាតិយើងពលរដ្ឋខ្មែររួមដៃគ្នាស្ដេចទាស្រេចសុំការអនុគ្រោះពីសហរដ្ឋអាមេរិកហើយយកពលរដ្ឋខ្មែរធ្វើរនាំងធ្វើរបងពេលដែលខ្លួនឯងបង្កើតច្បាប់មួយរំលាយគណៈបកចលបង្កបញ្ហាដល់ការអនុវត្តគោលការណ៍ប្រជាធិបតេយ្យរំលាយគណៈបកដែលជាតំណាងឲ្យរបស់ប្រជាពលរដ្ឋហើយដល់សហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបដាក់ទណ្ឌកម្មស្ដេចទាលឹងមួយស្រេចកាប់ឲ្យអនុគ្រោះឥឡូវសំណួរសួរថាតើអ្នកណាគូអាណិតនិងគូអនុគ្រោះខ្មែរតើស្ដេចទានិងគូអនុគ្រោះខ្មែរដែលប្រមាថវ័យបំបាក់ថ្មីឬក៏សហរដ្ឋអាមេរិកដែលជួយជំរុញឲ្យខ្មែរមានគោលការណ៍ប្រជាធិបតេយ្យមានសេរីភាពក្នុងការបញ្ចេញមតិមានសេរីភាពក្នុងការរស់នៅមានសេរីភាពក្នុងការជឿជំនឿសាសនាមានសេរីភាពក្នុងការចូលរួមគណៈបកនយោបាយតើក្នុងព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្នមានសេរីភាពក្នុងការជ្រើសរើសគណៈបកនយោបាយនិងការពៀវផលប្រយោជន៍របស់ខ្លួនហើយឬនៅអត់ទាន់មានទេដូច្នេះអ្នកដែលត្រូវអាណិតខ្មែរខ្លាំងជាងគេមិនមែនសហរដ្ឋអាមេរិកទេពីព្រោះអាមេរិកមិនមែនជាជាតិខ្មែរអាមេរិកមិនមែនជាខ្មែរអ្នកដែលត្រូវអាណិតខ្មែរខ្លាំងជាងគេមុនគេធ្វើគំរូមុនគេគឺស្ដេចទាហ្នឹងហើយក៏ប៉ុន្តែអកុសលញោមស្ដេចទាធ្វើមិនបានព្រោះគាត់ធ្វើមកជាតិទាហើយនឹងមនុស្សវាអត់ដូចគ្នាទេការយល់របស់ទាគឺមានទឹកហែលមានត្រីចង្វាស៊ីអញ្ចឹងមានប្រទេសគឺរស់នៅធ្វើកណ្ដាណៃមានធនធានធ្វើមកជាតិលក់បន្លែប្រើប្រាស់គ្រួសារខ្លួនឯងពរដ្ឋខ្មែរអត់មានឃើញទឹកហើយហែលទេពរដ្ឋខ្មែរគេដឹងទឹកជ្រុះហើយរៀកប៉ុន្តែវាអកុសលស្ដេចទាឃើញទឹកបបួលគ្នាហែលហែលយ៉ាងម៉េចហែលទឹកប្រជាធិបតេយ្យហែលទឹកភ្នែកប្រជាពលរដ្ឋខ្មែរដែលសោកស្ដាយឆន្ទៈនឹងគូលំណងរបស់ខ្លួនអ្នកដែលអាណិតខ្លាំងជាងគេមិនមែនអាមេរិកទេគឺអ្នកដឹកនាំរដ្ឋាភិបាលខ្មែរនឹងហើយដែលត្រូវអាណិតខ្មែរមុនគេចិនរ៉ានពូហើយក្រោយពីយើងរួមដៃប៉ុណ្ណេះស្ដេចទាស្រេចសុំការអនុគ្រោះពីសហរដ្ឋអាមេរិកនេះតើពលរដ្ឋខ្មែរគូឈប់ធ្វើការរបស់ខ្លួនត្រឹមទីស្រេចអង្វកឬក៏យើងគូធ្វើឲ្យដល់ទឹកដៅគឺការពៀប្រជាធិបតេយ្យធ្វើឲ្យខ្មែររស់ប្រកបដោយភាពសុខដុមរមនាថ្មគឺថាវាជាពេលវេលាមួយដែលមិនត្រូវនឹកឃើញពីពាក្យសុំការអនុគ្រោះឬអាណិតអាសូរទេពីព្រោះបើសិនអ្នកដឹកនាំបច្ចុប្បន្ននេះគេបាននឹកឃើញពីការអនុគ្រោះគេបាននឹកឃើញពីកិច្ចការប្រជាធិបតេយ្យនិងប្រទេសជាតិគេអត់បំផ្លាញយើងគេអត់ចាប់អ្នកស្នេហាជាតិដាក់គុកគេអត់ចាប់អ្នកធ្វើកិច្ចការព្រំដែនយកទៅដាក់គុករហូតដល់ថ្ងៃនេះទេគេអត់ចាប់ទេលោកតនាងរះអ៊ុំសំអាននឹងជាដើមជាដើមពូដូច្នេះយើងកុំអោយមន្ទិលសង្ស័យថាអ្នកដឹកនាំបច្ចុប្បន្ននេះគេមានគោលការណ៍ជាតិក្នុងបេះដូងរបស់គេកុំអោយមានមន្ទិលសង្ស័យថាអ្នកដឹកនាំបច្ចុប្បន្នគេមានមេត្តានិងករុណាចំពោះជីវិតគេជាដើមពូហើយនឹងជីវិតខ្មែរទាំងមូលគេអត់មានទេមានន័យថាអ្នកដឹកនាំបច្ចុប្បន្ននេះបើយើងនិយាយភាសាអង់គ្លេសគេហៅថា personal life abuse ហើយពួកគាត់នេះកំពុងតែធ្វើការរំលោភជីវិតខ្លួនគាត់ជីវិតជាអ្នកដឹកនាំដឹកនាំមានទូនីតិខ្ពស់គោរពបម្រើការពារបម្រើប្រជាខ្មែរការពារខ្មែរគោរពឆន្ទៈខ្មែរប៉ុន្តែពួកគាត់ដែលបានធ្វើគាត់រំលោភលើអាគូលការនឹងហើយគាត់ដឹកនាំរងឯងគាត់រំលោភលើជីវិតដឹកនាំរបស់គាត់រំលោភឲ្យគេរំលោភរដ្ឋធម្មនុញ្ញរំលោភច្បាប់គោរពសិទ្ធិមនុស្សរំលោភច្បាប់អន្តរជាតិណារំលោភគោលការណ៍ប្រជាធិបតេយ្យរំលោភនីតិរដ្ឋគាត់ធ្វើអស់ហើយគាត់រំលោភអស់ហើយដូច្នេះយើងកុំអោយមន្ទិលសង្ស័យថាគេនឹងមានថ្ងៃណាមួយកែចរិតរបស់គេដើម្បីបម្រើយើងអត់មានទេច្រើនពូកុំអោយមន្ទិលសង្ស័យថាទេមានតែបន្តដំណើរដាក់ទណ្ឌកម្មទី1ពលរដ្ឋខ្មែរនៅទូទាំងប្រទេស
មិនខ្ចីខ្វាយខ្វល់ជាមួយនឹងមន្ត្រីអស់នោះមិននិយាយរោណាមិនស្ដីរោមិនមើលមុខយើងដាក់ទណ្ឌកម្មប្រភេទនោះគឺនឹងចាប់ដើមរីឯខ្លួនហើយបើពេលណាពលរដ្ឋខ្មែរពូតដៃគ្នាមិននិយាយរោមន្ត្រីអស់ទាំងនោះគឺភ័យហើយនៅពេលនោះប្រកាសជាកើតការមន្ទិលសង្ស័យបែកបាក់ទីក្នុងវិលមករោការគោរពពលរដ្ឋវិញហើយប៉ុន្តែបើយើងនៅឲ្យតម្លៃនៅគោរពនៅជឿតាមពួកគាត់គាត់នឹងបន្តជីកជានយើងតទៅមុខទៀតដូច្នេះដល់ដល់ផ្លូវបំបែកហើយទៅមុខឬក៏មកក្រោយវិញនៅលើពលរដ្ឋខ្មែរទៅមុខគឺបន្តគោរពបន្តនិយាយជាមួយពលរដ្ឋខ្មែរថយក្រោយគឺមិនខ្ចីគឺគូពីសង្គមប៉ុន្តែបើយើងដើរជ្រើសយកទៅមុខនិងថយក្រោយចំណុចយ៉ាងដូច្នេះយើងបរាជ័យចំណុចរបស់យើងគឺយើងនៅនឹងជំហររបស់យើងឈរនឹងទីតាំងមួយដែលយើងអាចការពារផលប្រយោជន៍ខ្មែរបានដាក់ទណ្ឌកម្មមិនស្ដីរោមិនរឹបរោមិនរឹបអានទុកឲ្យពូននោះនៅមិនលឺយើងធ្វើកិច្ចការរបស់យើងឥឡូវជំហានទី2ដែលសហរដ្ឋអាមេរិកព្រមស្វាគមន៍ហើយក្រៅពីអ្នកក្នុងស្រុកធ្វើគឺអ្នកក្រៅស្រុកធ្វើអ្នកក្នុងស្រុកធ្វើតាមរយៈការមិនរឹបរោមិនស្ដីរោមិនសេពគប់ជាមួយនឹងមន្ត្រីពុករលួយចប់មិនលឺពួកគាត់ភីសខ្លួនហើយហើយអ្នកដែលរស់នៅក្នុងភូមិឃុំនីមួយៗការពារគ្នាទៅវិញទៅមកយើងមិនបាក់បង្ហាញរូបមិនបាក់បង្កើតជាអង្គការចាត់តាំងអីទេប៉ុន្តែពលរដ្ឋខ្មែរក្នុងមួយភូមិបើមាន2 300គ្រួសារគឺការពារគ្នាគេហ៊ានធ្វើបាបគ្រួសារណាមួយរួមគ្នាការពារប្រកាសជានឹងជោគជ័យចាញ់ពីដៃរបស់យើងនេះឯងដៃរបស់យើងទាំងគូនេះមានឥទ្ធិពលណាស់អាមួយនេះសម្រាប់សម្រាប់ជួវាសនាដែលអាត្មានិយាយថា lucky finger តោបោះឆ្នោតប៉ុន្តែឥឡូវជំរឿននេះយើងជ្រើសលេងកើតហើយបោះលេងបានហើយបោះគឺបោះបន្ទរគេយើងទុកមិនលឺសិនកុំទឿនអាលគិតចាំមើលសញ្ញាអាត្មាបោះភ្លើងខៀវថាគូបោះឆ្នោតគូប្រើចង្អុលដៃមានសំណាងឬក៏មិនគូប្រើឬក៏គូប្រើអញ្ចេះមិនរានពូអាត្មាតណៈកាលនេះថាគូប្រើដៃអញ្ចេះរួមគ្នាទី1ការពារគ្នាក្នុងភូមិឃុំឲ្យបានហើយបើកាលណាយើងរួមការពារគ្នាមកឃុំមានប៉ូលីសតែ6នាក់ទេបើពួក6នាក់នឹងមករោរឿងយើងមកភូមិដែលមានគ្នារឿងប៉ុណ្ណេះយើងអាចទប់ទល់បានកុំកំសាកឲ្យគេសម្លាប់យើងចោលដូចសម័យ3ឆ្នាំ8ខែ20ថ្ងៃគេសម្លាប់បានរៀបលៀនហើយពួកនោះមានកំភ្លើងមកដើមបាញ់មកសហករបាញ់មនុស្សរឿងប៉ុណ្ណេះឥឡូវកុំដើរវិធីនោះតទៀតតែយើងមិនខ្ចីចេញអង្គការចាត់តាំងមិនខ្ចីចេញរូបភាពគឺរស់នៅជាពលរដ្ឋធម្មតាប្រកបអាជីពដោយសមាអាជីវោចិញ្ចឹមជីវិតនឹងគ្រួសារតែអ្នកណាមកបំផ្លាញសេចក្តីសុខក្នុងភូមិឃុំរបស់យើងគឺចាប់ដៃគ្នាអញ្ចឹងចាប់ឲ្យរឹងជួយគ្នាចិនរិនពូអានឹងបានបាននេះសម្ពោះអ្នកនៅក្នុងស្រុកអ្នកនៅក្រៅស្រុកគាត់បានធ្វើកិច្ចការឲ្យទៀមទាបាតកម្មដាក់សម្ពាធជាមួយនឹងរដ្ឋាភិបាលដែលគាត់កំពុងតែរស់នៅបច្ចុប្បន្នហើយតំណាក់កាលទី2ដែលអាត្មាស្នើនេះគឺអ្នកដែលស្គាល់មន្ត្រីទាំងនោះឧទាហរណ៍ថាឈ្មោះស៊ុយសែមជារដ្ឋមន្ត្រីក្រសួងរែនឹងធម្មពលបច្ចុប្បន្នបញ្ហាដែលគាត់ធ្វើចំពោះខ្មែរគាត់ដាក់ description អញ្ចឹងដែលចង់ឲ្យញាតិញោមជួយអាត្មានេះជំហានទី2នេះគឺស្វែងរកឈ្មោះមន្ត្រីដែលបង្កបញ្ហាដល់អំពើពុករលួយដល់អក្រិតកម្មនយោបាយសហរដ្ឋអាមេរិកសាលមិញរដ្ឋសភាសាលមិញគេចាត់ទុកមន្ត្រីខ្មែរលោកហ៊ុនសែនជាមីគេហៅមីម៉ាហ្វៀមីហ្គាំងពួកជើងកាងហ៊ុនសែនរដ្ឋសភាសហរដ្ឋអាមេរិកចាត់ទុកជាមីជើងកាងហៅហ្គាំងស្ទ័រហើយបន្ទាប់មកទៀតគឺពួក political crime political crime ហ្នឹងគឺពួកអ្នកចូលរួមការពារហ្គាំងស្ទ័រហ្នឹងឯងការពារមីជើងកាងចិនរិនពូ
អញ្ចឹងហ៊ុនសែនជាមីជើងកາງពួកអមេយធងទាំងអស់តាមមន្ត្រីក្រសួងនីមួយនីមួយជាមីប្រព្រឹត្តអំពើពុករលួយហើយនឹងមីអក្រិតកម្មនយោបាយអ្នកណាខ្លះដែលជាអក្រិតកម្មនយោបាយបំផ្លាញចន្ទៈពលរដ្ឋខ្មែរដឹកមន្ត្រីប្រធានតឡាការកម្ពុជាអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងអរេងយុទ្ធធัวហើយរដ្ឋសភានេះដែលធ្វើច្បាប់អនុម័តច្បាប់ទៀងទៅទឹងទឹះឲ្យបំផ្លាញជីវិតខ្មែរឆន្ទៈខ្មែរ3លាននាក់នឹងក៏ជាក្រុមមីកាពីរែងមីជើងកາງដែរអញ្ចឹងពួកគាត់ជាអក្រិតកម្មអក្រិតជននយោបាយសហរដ្ឋអាមេរិកបានបែងចែកម្សិលមិញច្បាស់ហើយមានអក្រិតកម្មពាណិជ្ជកម្មអក្រិតកម្មនយោបាយហើយនិងអក្រិតកម្មសេដ្ឋកិច្ចហើយសហរដ្ឋអាមេរិកស្នើសុំឲ្យពលរដ្ឋខ្មែរជួយកិច្ចការនេះផ្ញើបញ្ជីឈ្មោះនឹងមកឲ្យសហរដ្ឋអាមេរិកហើយរដ្ឋសភាសហរដ្ឋអាមេរិកអនុគណៈកម្មការដែលធ្វើកិច្ចការនៅតំបន់អាស៊ីប៉ាស៊ីហ្វិកនឹងនេះជួយរៀបចំសំណុំរឿងទាំងអស់នោះធ្វើការចែករំលែកជាពីរផ្នែកមួយទៅឲ្យក្រសួងការបរទេស State Department មួយទៅឲ្យរដ្ឋាភិបាលសេតាវិមានរបស់លោកត្រាំអញ្ចឹងដំណើរការនេះយើងអាចធ្វើបានសូមញាតិញោមគូសទម្រង់3ទម្រង់ទី1ឈ្មោះទម្រង់ទី1ទី2តួនាទីទី3 description មានន័យថាអត្ថាធិប្បាយពញយល់ស៊ុយសែមឈ្មោះរដ្ឋមន្ត្រីក្រសួងរែនឹងធម្មពលជាទូនេតិបំផ្លាញខ្សាច់បំផ្លាញរែធនធានធម្មជាតិជាអំពើជាសកម្មភាពជាបញ្ហារបស់គាត់អញ្ចឹងតកូលរបស់អ្នកដឹកនាំបច្ចុប្បន្ននេះតកូលហតកូលសតកូលហ៊ុនទាំងអស់តកូលទាសូមញាតិញោមទាំងអស់គ្នាប្រមូលបញ្ជីតកូលទាំងនោះផ្ញើមកអាត្មាក៏បានអញ្ចឹងគូកឡនទី1ឈ្មោះទី2ទូនេតិទី3បញ្ហាដែលកើតប្រព្រឹត្តអាដឹកមន្ត្រីប្រធានតឡាការដឹកមន្ត្រីជាឈ្មោះទូនេតិប្រធានតឡាការកម្ពុជាបញ្ហាដែលកើតបានធ្វើគឺកាត់ក្តីនិកស្នេហាជាតិបំផ្លាញគណៈបកសង្គ្រោះជាតិយើងទៅសេ description អញ្ចឹងអញ្ចឹងផ្ញើមកអាត្មាសូមចម្រើនពរថាជួយសហការរៀបចំបញ្ជីឈ្មោះនេះផ្ញើទៅឲ្យក្រសួងការបរទេសអាមេរិកនិងរដ្ឋសភាអាមេរិកយើងមានអ្នកទទួលកិច្ចការនេះហើយហើយកន្លែងទទួលពាក្យគឺរដ្ឋសភាសហរដ្ឋអាមេរិកកន្លែងទទួលឈ្មោះគឺសភាសហរដ្ឋអាមេរិកដូច្នេះនេះជាក្តីសង្ឃឹមមួយដែលយើងត្រូវរុញតទៅមុខញាតិញោមនៅក្នុងស្រុកដែលស្គលពូជពងវងត្រកូលត្រកូលទាត្រកូលហោត្រកូលសអស់នេះសូមមេត្តាអញ្ជើញធ្វើសហការជាមួយគ្នាផ្ញើឈ្មោះនឹងអយអាត្មាដើម្បីធានាថាញោមអ្នកនៅក្នុងស្រុកគឺមានសុវត្ថិភាពពេញលិញមិនមានការរងគ្រោះដោយអំពើទាំងឡាយទាំងពួងណាដែលបង្កើតឡើងដោយពួកអ្នកមានអំណាចទេហើយធានាថាមិនមានការយាយីពីពួកអ្នកមានអំណាចគ្រាន់តែផ្ញើឈ្មោះមកកូឡុន3ទី1ឈ្មោះទី2ទូនេតិទី3អំពើដែលកើតធ្វើដាក់ខ្មែរយើងភ្នើមោអាត្មាមានគ្នាសហការបញ្ជូនទៅឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកបានប្រយោជន៍ពីរប្រយោជន៍ទី1គឺដាក់កើតទៅក្នុងមជ្ឈីខ្មៅបច្ចុប្បន្នមនុយចូលស្រុកអាមេរិកប្រយោជន៍ទី2គឺពេលដែលមានការវិវាទស្រុកទីមានការផ្លាស់ប្ដូរឈ្មោះពួកអក្រិតជនទាំងអស់នេះនៅក្នុងដៃយើងស្រេចហើយបញ្ជូនឈ្មោះពួកនេះទៅតុលាការអន្តរជាតិបានយ៉ាងស្រួលបំផុតក្នុងពេលវេលាដែលនឹងមកដល់យើងអត់ចាំប្របាក់តរុយឈ្មោះទីទេគឺឈ្មោះនៅនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកស្រេចហើយគេបញ្ជូនទៅតុលាការអន្តរជាតិកាត់ក្តីបានដោយបរិបូរទ្រព្យសម្បត្តិដែលមានទាំងប្រមាណជារបស់ខ្មែរឃើញទេចាប់ផ្ដើមធ្វើកិច្ចការនេះហើយអាត្មាពៀវនៀវអោយញាតញោមជួយផ្ញើឈ្មោះពួកនោះអោយអាត្មាមកទឹកហើយមិនទាន់ឃើញមានឈ្មោះទេហើយឈ្មោះដែលគេបង្ហោះតាម Facebook នោះមិនទាន់ផ្លូវការទេឈ្មោះដែលគេបង្ហោះ Facebook 51នាក់នោះមិនទាន់មានឈ្មោះមនុស្សសំខាន់ទេគឺអង្គវងវឌ្ឍនាក៏អត់មានចិនរិនពូជាសភារាក៏អត់មានអាត្មាឆែករមឺអស់ហើយហើយលឹមអឹមជុនលឹមនឹងអតីតរដ្ឋមន្ត្រីក្រសួង
ដែនដីនគររូបនីយកម្មនិងសំណង់ដែលធ្វើឲ្យបាត់បង់ដីច្រើនជាងគេហ្នឹងគឺមិនទាន់ឃើញមានទេក៏ប៉ុន្តែដល់អាត្មាពិនិត្យមើលឃើញស្រួលបួលហើយមានហើយនៅតែអង្គវងវឌ្ឍនាមួយដែលត្រូវភ្ញើមកឲ្យបានហើយក្នុងចង្កោមត្រកូលគ្រូសាបពុអស់ទាំងនោះក៏ត្រូវភ្ញើមកឲ្យបានបងប្អូនគ្នាដែរដើម្បីធានាថាឈ្មោះពួកអ្នកដែលធ្វើអក្រិតកម្មនយោបាយគឺមាននៅក្នុងដៃសហរដ្ឋអាមេរិកផលប្រយោជន៍ទី1បច្ចុប្បន្នដាក់សម្ពាធទៅលើរដ្ឋាភិបាលខ្មែរតាមរយៈហាមឃាត់មនុស្សចូលសហរដ្ឋអាមេរិកនិងរៀបចំដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រមូលទ្រព្យសម្បត្តិបង្កក់ទ្រព្យសម្បត្តិទុកបានប្រយោជន៍ទី1ក្នុងពេលវេលាបច្ចុប្បន្នហើយយើងអាចមានចលនានយោបាយធ្វើទៅមុខទៀតបើយើងអាចធ្វើច្រកនឹងបានផលប្រយោជន៍ទី2អនាគតកាលដ៏វែងឆ្ងាយបើមានការផ្លាស់ប្ដូរជីវវិជ្ជាមានប្រជាធិបតេយ្យពេញលេញឈ្មោះពួកអក្រិតជននយោបាយដែលមានដែលបានប្រព្រឹត្តនៅក្នុងទឹកដីខ្មែរយើងនៅក្នុងដៃសហរដ្ឋអាមេរិកទាំងអស់គ្រាន់តែរុញពាក្យបណ្ដឹងនោះទៅតុលាការអន្តរជាតិសហការជាមួយនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកដែលមានស្រេចកាត់ក្តីបានដោយស្រួលហើយមានភាពងាយស្រួលមិនច្របូកច្របល់ទៀតគឺរដ្ឋាភិបាលសហរដ្ឋអាមេរិកគ្រាន់តែអនុវត្តតាមពាក្យបណ្ដឹងរបស់រដ្ឋាភិបាលខ្មែរល្អពេញលេញមានប្រសិទ្ធភាពមានប្រយោជន៍បន្តចូលរួមគ្នាធ្វើខ្មែរក្រៅប្រទេសបានចាប់ដៃគ្នាហើយនៅក្នុងស្រុកដាក់ទណ្ឌកម្មតាមនយោបាយមិនស្ដីរោមិនគូបរោចប់សពគ្រប់បរិបូរខ្ញុំបកណាធម្មភាពសូមនមស្ការលានចន្ទរពូលីពូចពងជាតិសាសនាក្រ
រកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី